្នុងព្រះសាសនានេះព្រះអង្គសម្ដែងធម៌ច្រើនណាស់បើយើងគិតអំពីធម៌ដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងនោះ 84,000 បឋមខណ្ឌគ្រាន់តែវត្តចេតពុនមួយកើតរឿងជាតិដកកើតទៀនកើតនៅគាថាប្រពរាប់រយរាប់ពាន់រឿងដែលនៅមានក្នុងវត្តចេតពុនតមួយអញ្ចឹងបានន័យថាសេចក្តីល្អសេចក្តីជ្រះថ្លារបស់ព្រះអង្គនឹងគឺច្រើនដែលមិនអាចរៀបរាប់អស់តែបើត្រង់ដែលអស្ចារ្យត្រង់ដែលសំខាន់លើសត្វលោកគឺសម្រាប់តែសត្វលោកណាដែលមានត្រចៀកស្ដាប់ប៉ុណ្ណោះធម្មកថាគាថាពុទ្ធភាសិតនិទានជាតកដែលព្រះអង្គសម្ដែងគឺសម្រាប់សត្វលោកដែលមានត្រចៀកស្ដាប់ប៉ុណ្ណោះសត្វលោកណាមានត្រចៀកស្ដាប់សត្វលោកនោះក៏បានសម្ដែងធម៌ទៅសត្វលោកណាមានត្រចៀកហើយមិនស្ដាប់ក៏មិនបានសម្ដែងធម៌ទៅចឹងពុទ្ធសាសនាសំខាន់រឿងស្ដាប់ហ្នឹងញោមកាលណាស្ដាប់គឺដល់នៅបញ្ញាចឹងហើយបានយើងក៏តពីហ្នឹងមកដល់ឥឡូវនេះធ្វើបុណ្យអីក៏មិនសូវខានរឿងលោកទេដែរដោយព្រះអង្គចឹងតាពេលរសៀលជ្រេព្រះសុរិយេទេទៀបផ្វាត់ទេសនាប្រសពសត្វមិនកំណត់តសត្វណារាល់ពេលរសៀលតរាល់ពេលរសៀលនឹងគឺព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ក្នុងពុទ្ធកិច្ច5ប្រការនោះញាតិញោមមានចេះបន្តិចទេណាចេះដែរបងតើហើយយាយមានចេះបន្តិចទេអត់ទេអត់ទេហ៎ទីឆ្លើយព្រោះអត់ទេនឹងព្រោះណាស់ញោមពីអត់ទេនឹងមានន័យតើបង5ប្រការនឹងអត់ដែលអវត្តមានទេដោយថ្មពីរអង្គនេះពិតជាទេរាល់ថ្ងៃមែនប៉ុន្តែថ្ងៃខ្លះត្រូវអវត្តមានផ្ដាសាយឈឺកអពីតអីចឹងទៅឈប់តែព្រះអង្គមិនដែលឮពាក្យថាផ្ដាសាយអពីតព្រះអង្គបោះចោលពុទ្ធកិច្ចអត់មានសោះតើទី1គឺពេលព្រឹកដល់ពលឹកពលឺស្វាងព្រះអង្គស្ដេចទ្រង់យាងចេញបណ្ឌបាតប្រសពសត្វទី2រសៀលជ្រេព្រះសុរិយេទេទៀបផ្វាត់ទេសនាប្រោះសពសត្វមិនកំណត់ទៅសត្វណាទី3ពេលប្រលប់ព្រះចោមមកភពត្រៃលោកាប្រទានធរទេសនាឲ្យអវាទិខុសង្ឃទី4ពេលអត្រីតព្រះលោកនាថទ្រង់ចិត្តចង់ប្រទានធរជាអង្គទ្រង់ដោះស្រាយនៅបញ្ហាផ្សេងផ្សេងកើតឡើងពិតនៅក្នុងចិត្តនៃទេវតាងឿងឆ្ងល់ធរត្រង់ណាព្រះសាស្តាទ្រង់អាកាត់ទី5ពេលទៀភ្លឺប្រមាលមើលនិស័យសត្វនៅក្នុងសង្សារវត្តដោយប្រកាសគួរសន្តោសសត្វណាមានសំណាងព្រះអង្គយាងចេញទៅប្រោះប្រទានធរទៀខ្ពស់ទៅតាមឧបនិស័យធរនេះឈ្មោះហៅថាពុទ្ធក្រឹត្យាប្រសើរក្រៃវិជាដល់ប្រពៃនៃពុទ្ធពីបុរាណបំពេញអត់ដូចណៃរៀងរាល់ថ្ងៃមិនដែលខានលុះព្រះចូលនៅពីមទើបឈប់ខានទាំងអស់ញោមអើយញោមព្រៃជាទាលើយឮដែរឮអត់ហើយចាំបន្តិចដែរចាំបន្តិចតើតាបន្តិចបានទេកុំចាំច្រើនពេកខុសតំណមតើអញ្ចឹងទាំងអស់នេះកើតមានអំពីព្រះដ៏មានវិភាក
ថ្ងៃណាក៏តែមានដែរធម៌ទេសនាព្រះអង្គយ៉ាងណាមិញយើងធ្វើបុណ្យក៏មិនត្រូវចោលធម៌ទេសនាដែរចឹងហើយបានមានតមកដល់ឥឡូវបច្ច័យ4ក៏ទេតក្កណានុប្រទានក៏ទេចម្រើនបុជនក៏ទេឲ្យតបុណ្យទេទាំងអស់ប៉ុន្តែអត់តបុណ្យសងសាតណាញោមណោះគេអត់សូវអត់ដែរមុនលោកទេហេតុបើតាគេមុនទេទៀតខ្មាសអត់ញាក់តប៉ុន្តែបុណ្យហ្នឹងអត់ឃើញគេមុនទេព្រោះមិនបុណ្យក្នុងពុទ្ធសាសនាសំខាន់នៃធម៌ព្រះអង្គសំដែងគឺយល់ពីខ្លួនឯងយល់ពីខ្លួនឯងដឹងពីខ្លួនឯងកោធោដែលមានចំពោះខ្លួនឯងឬក៏ធ្វើខ្លួនឯងឲ្យជាទីពឹងសម្រាប់ខ្លួនឯងព្រះអង្គសំដែងអញ្ចឹងថ្មលើកឡើងប៉ុណ្ណេះពុកប្រគេនអនុថែព្រោះលោកស្រុកមែនស្រុកយើងញោមលោកស្រុកកំពង់ចាមតែយើងស្រុកយើងនេះមិនអីទេមែនទេញោមចាំថ្ងៃក្រោយចាំមកទៀតក៏បានដែរអញ្ចឹងទុកប្រកេនលោកដើម្បីបជាតើព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងគោលធម៌ដែលធ្វើខ្លួនឯងឲ្យជាទីគោរពខ្លួនឯងខ្លួនឯងឲ្យជាទីស្រឡាញ់ខ្លួនឯងតើយ៉ាងណាយ៉ាងណាខ្លះនៃយ៉ាងណាត្រង់ចំណុចណាមានប្រមាណអ្វីខ្លះទុកប្រកេនប្រគុណចាស់ព្រះអនុផែទាំងអស់សូមរតនេនិមន្តអនុមោទនេនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈរតនតយស្សវន្តិមិខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រៃមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរខ្ពង់ខ្ពស់លើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកត់ក្រែងដល់ក្រែងលែងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះមន្ត្រីសង្ឃរាជជាគណៈគ្រប់ព្រះអង្គដោយសេចក្តីគោរពថ្វាយបង្គំគណៈពុនចាគ្រប់ព្រះអង្គប្រក្រើប្រគ្រូចារិកាគ្រប់អារាមនិមន្តមកក្នុងរោងបុណ្យនេះពេលនេះជាពិសេសគឺព្រះករុណាព្រះមហាថែព្រះអង្គព្រះមនិបាឡោជួនកកដាគង់នៅវត្តបទុមរាជធានីភ្នំពេញដែលដោយសេចក្តីគោរពកាត់ក្រែងម្ចាស់ទឹកម្ចាស់ដីនិងអ្នកតកែអញ្ចឹងគេហៅម្ចាស់ទឹកម្ចាស់ដីតែខ្មៅយំម្ចាស់ទឹកម្ចាស់ដីប្រភពអញ្ចឹងសោះហើយសូមចម្រើនពរអ្នកតកែគ្នាគេឲ្យនំសូមចម្រើនពរទាំងអស់គ្នាដោយសេចក្តីរាប់អាននិងជ្រះថ្លាដល់កក់ក្តៅមកចេះណាសំបីតែផែនដីក៏ចង់ញ័រដែរក្រាន់ទៅលឺឈ្មោះម្ចាស់ទឹកម្ចាស់ដីលោកម្ចាស់ថ្ងៃនេះក្នុងពិធីបុណ្យដល់ប្រសើរថ្លៃថ្លារបស់យើងគឺជាបុណ្យឆ្លងបុណ្យអីមិញហ្នឹងអាបុណ្យបច្ច័យ4ច្រឡំឆ្លងឆ្លងទៅណាទៀតមកនេះគេជប់ឆ្លងហ្នឹងចៃ4ដែល
ប្រព្រឹត្តទៅដើម្បីបានបុណ្យបានកុសលទុកប្រដាប់សន្តានគ្រប់គ្រប់គ្នាពីព្រោះបានដឹងយ៉ាងប្រកបថាបុណ្យនេះគឺនាំមកនៅសេចក្តីសុខបានគ្រប់គ្នាចូលចិត្តធ្វើបុណ្យមែនទេមែនទេនឹងមែនមកពីបុណ្យនឹងនាំសេចក្តីសុខមកឲ្យបានចូលចិត្តធ្វើណាស់នោះបើកុំតែបុណ្យនឹងនាំសុខមកឲ្យម្លេះអត់ធ្វើបុណ្យនឹងទេគឺមានជំនឿជឿក្នុងចិត្តនឹងអញ្ចឹង5000 10000ចូលបុណ្យនឹងគឺសង្ឃឹមញឹមក្នុងបេះដូងថាបានធ្វើតែឲ្យទៀងតែបានសុខខុសពីបាបបាបតែប្រាប់គេមិនហ៊ានប្រាប់ផងសង្ងំស្ងាត់ឲ្យជ្រាបអ្នកឯងខ្លាចគេឃើញទៀតនោះតែអ្នកដល់បុណ្យធ្វើម្នាក់ឯងដូចមិនអស់ចិត្តបើបានប្រាប់គេតែមួយម៉ាត់ក៏អស់ចិត្តដែរមកពីសភាវៈបុណ្យនឹងព្រះពុទ្ធជាម្ចាស់ត្រាស់សម្ដែងថាជាសភាវៈល្អធ្វើទៅហើយខ្លួនឯងនេះក៏បានសុខអ្នកដទៃក៏បានសុខខ្លួនឯងក៏រីករាយអ្នកដទៃក៏រីករាយបានជាកចោចិត្តធ្វើណាស់នោះរឿងបុណ្យរឿងទាននោះស្ដាប់បានទេអ្នកស្អីឈើទាលមិននោះអីព្រៃឈើទាលនឹងអ្នកស្រុកព្រៃកបាហ្នឹងណាស់នៅតកែវអស់គ្នាយើងផ្លាយតខែទេប៉ុន្តែយើងជាបងប្អូនគ្នាបង្កើតអញ្ចឹងណាប៉ុណ្ណាអាមីក្រូហ្នឹងឮដូចជ្រុលបថយមីក្រូសលេងហ្នឹងតិចទៅអ្នកបើកមីក្រូហ្នឹងណាបថយប្រអន់តិចទៅឮខ្លាំងពេកឮខ្លាំងពេកណាឮទេអ្នកបើកមីក្រូអត់ឮទេហ្នឹងមកណាបថយសលេងបថយទៀតថយតិចទៀតហ្នឹងហើយប៉ណ្ណឹងបានឮដែរណ៎ឮដែរណ៎ណងឮដែរណងឮឯណោះហ្នឹងហើយឮហើយអញ្ចឹងដល់ល្បន់ហ្នឹងនាំមកនៅសេចក្តីសុខគេនាំគ្នាមកឥឡន់យើងមិនមកដូចកើតញ៉េទុកបានម្ចាស់បន់ខ្លះជំរាបមិនគ្រប់ផ្ទះប្រាប់ហៅមិនអស់គ្រប់ជ្រុងជ្រោយក៏នៅតែឆ្លៀតអញ្ជើញមកដែរមកស្ដាប់ធម៌ណោះមិនមកចូលបន់ទេបើគេអត់ប្រាប់បានតែយើងមកស្ដាប់ធម៌តែស្ដាប់ធម៌ត្រូវតែបូជាធម៌ទេបូជានៅហើយឯប្រមាណរឿងរបស់កណាតើនិគុនឯងគិតទេទៅរឿងនិគុនការងារនិគុនទេការងារបូជាគឺកណាអញ្ចឹងណាញោមណាហាឥឡូវញាតិញោមជាពុទ្ធបរិស័ទថ្មភាពបានឃើញប្រយោជន៍របស់បុណ្យនឹងច្រើនចំណុចណាស់ដែលពុទ្ធបរិស័ទពេលដែលបានធ្វើទៅធ្វើឲ្យបំពេញសិទ្ធជាពុទ្ធបរិស័ទល្អនៅត្រង់ការបំពេញបុណ្យកុសលដែលថ្ងៃនេះណែម្ចាស់បុណ្យធ្វើនៅបច្ច័យ4ជូនដល់លោកឧបាសកខុនយមអ្នកខុនខំបាសកអួងលាវដែលចែកឋានទៅនឹងឯងលោកយាយចាត់តូចលោកឪពុកសួនអ៊ំលោកឪពុកខំខឿនចឹង
នៅលោកខាងមុខដែលលោកចែកឋានទៅហើយនឹងផងហើយក៏ជូនអ្នករស់នៅនេះអញ្ចឹងឯណាប៉ុណ្ណោះអ្នករស់នៅនឹងមានឈ្មោះថាឧបាសិកាអៀងអ៊ុនអញ្ចឹងអីណាញោមអ៊ុនអន់ណាញោមអន់ណានឹងញោមអន់មិនហ្នឹងដូចមិនអន់មិនប្រមាណដែរឃើញទេមនុស្សអញ្ជើញមកច្រើនបើឈ្មោះអន់ប៉ុន្តែដូចមិនអន់ទេអញ្ចឹងណាអន់ណាអន់ហ្នឹងហើយអញ្ចឹងមិនស្មានថាអត់អន់ទេឈ្មោះអន់តែដូចមិនអន់ទេញោមមនុស្សច្រើនណាឃើញទេកូនចៅអីសិតតែក្រាន់បាលមិនអន់ទេហ្នឹងណាអញ្ចឹងណាប៉ុណ្ណាសบายចិត្តដែលបាសពអួងលូនបាសិកាសួនលីក៏ចូលរួមធ្វើហ្នឹងអញ្ចឹងណាមួយណាញោមលូនញោមលីនោះណាអញ្ចឹងណានេះបើលើងឡើងសន្តរកថាសួរមកវាចូលចិត្តអង្គណាចូលចិត្តមនីបាឡោជួនកកដាអីទេចាំខ្ញុំនិមន្តឲ្យហេមានសេចក្តីសុខណាស់ណោះហ្នឹងណាមានគ្នាល្អអញ្ចឹងអោកល្អើនសួរគ្នាអញ្ចឹងធ្វើអីយើងលោកនេះចង់ទិញតែតែទៅស្គរស្គរទៅតឯងមានសួរពីណាទេខ្ញុំអនុមោទនាលោកនៅតឯងអាសាភូកទេហ្នឹងនៅតឯងអញ្ចឹងមានសេចក្តីសុខណាស់កោសខ្យល់អីបាច់ទេកោសតែតឯងទៅបាច់ពីណាកោសឲ្យនាំបបាក់ឈើណោះហ្នឹងណាស្រួលម្យ៉ាងដែរអញ្ចឹងយើងប្រគេនបើឲ្យព្រះមហាថៃនឹងលោកនៅរហូតទៅអនុមោទនាហើយអនុថៃនឹងបាច់ទេអនុមោទនាណ៎ឃើញទេមហាថៃនៅរហូតអនុថៃបាច់ទេសាធុអស់ហើយយើងសម្ដែងគ្នាច្បាស់លាស់ចំណឹងហ្នឹងហើយគឺមេណាកូនចាស់អីបាសិកាប្រាក់ធុឧបាសកប្រាក់សានលោកណែខំរិតអ្នកស្រីហណាននិងបុតលោកខុនខុតចន្ទផនអ្នកស្រីយឹមស្រីនាងព្រមទាំងបុតយុវជនខុនខណ្ណារិតនឹងអញ្ចឹងណាប៉ុណ្ណាឥឡូវកូនចាស់ព្រះអង្គបានសួរខ្ញុំកណាត់អាត្មាមិញនឹងថាគោលការណ៍ដើម្បីធ្វើខ្លួនឲ្យជាមនុស្សល្អធ្វើយ៉ាងម៉េចដើម្បីឲ្យคลายទៅជាពុទ្ធបរិស័ទដ៏ល្អប្រជាពលរដ្ឋមួយរូបដ៏ល្អសាសនាសាសដ៏ល្អកូនដ៏ល្អរបស់ឪពុកម្ដាយសាសដ៏ល្អរបស់គ្រូមេដាបិតាដ៏ល្អរបស់កូនជាគ្រូដ៏ល្អរបស់សាសជាប្រជាពលរដ្ឋដ៏ល្អរបស់ប្រទេសជាតិនឹងតាមធ្វើយ៉ាងម៉េចគុណម្ចាស់លោកសួរអញ្ចឹងមិញញាតិញោមពុទ្ធបរិស័ទមិនដែរសង្កត់សង្កាត់ម្លេះនំមែនគ្នាយើងបានសង្កត់សង្កាត់ណាអញ្ញមតិចទៅមុខកមៅអញ្ចឹងស្រាច់កំពុងតែមុខអត់សូវស្អាតស្ដាប់ផងអញ្ញមឡើងឲ្យជួយលើកគឺជួយយោងគ្នាដើម្បីឲ្យខ្លាចជាមនុស្សល្អក្នុងទស្សនៈនៃអ្នកប្រាជ្ញលោកលើកឡើងអញ្ចឹងណាហ្នឹងមិនជាបត្រៃបិដកអីទេប៉ុន្តែលើកជាចំណុចអញ្ចឹងក៏លើកនៅក្នុងប្រធោរបស់ព្រះសម្មាសម្ពុទ្ធគឺមានដល់ទៅ5ចំណុចដែលជាចំណុចដ៏សំខាន់របស់មនុស្សល្អមនុស្សល្អទី1
គឺជាអ្នកដែលមិនបោះបង់ចោលខ្លួនឯងញាតិញោមស្គាល់មនុស្សបោះបង់ចោលខ្លួនឯងទេណាស្គាល់ទេញាតិញោមអត់ស្គាល់ទៅសួរលោកម្ចាស់មនីប៉ាឡោទៅលោកស្គាល់ជួបលោកយុបមិញហ្នឹងណាមនុស្សបោះបង់ចោលខ្លួនឯងជាមនុស្សយ៉ាងណាណោះបោះបង់ចោលខ្លួនឯងក្នុងផ្លូវនៃអបាយមុខគឺបោះបង់ចោលខ្លួនឯងក្នុងផ្លូវអបាយមុខជនណាដែលបានប្រព្រឹត្តខ្លួនចូលក្នុងអបាយមុខជននោះឈ្មោះថាជាអ្នកមិនស្រឡាញ់ខ្លួនណែដៅតាណៃញោមណាស្រឡាញ់ខ្លួនដែរថ្នាក់ថ្នមថែខ្លួនប៉ុន្តែប្រកបខ្លួនក្នុងអបាយមុខនោះឈ្មោះថាមិនស្រឡាញ់ខ្លួនដែរដូចគ្នាស្អីគេទៅយាយអើយអបាយមុខស្អីខ្ញុំយកអបាយមុខឯងស្អីទៅយាយខ្ញុំដាប់បាទនឹងថាមិនទេចៃនឹងយាយអបាយមុខឆៃយាយឆៃអបាយមុខស្ដាប់អត់បានណ៎ម្ចាស់បនឆ្លោយព្រែតអាឆ្លោយផ្លែតអបាយមុខនឹងនរោព្រែតណ៎ញោមអបាយមុខប្រែថាផ្លូវនៃសេចក្តីវិនិច្ឆ័យពាក្យអបាយមុខហ្នឹងប្រែថាផ្លូវនៃសេចក្តីវិនិច្ឆ័យមិនអបាយភូមិអបាយមុខហ៎ផ្លូវនៃសេចក្តីវិនិច្ឆ័យរបស់ជីវិតមាន6ដែលត្រូវជៀសវាងឲ្យបានងាកមកនេះវិញមកអត់អីទេបែកស្បោងទេហ្នឹងកុំលឺអីម្បានទេងាកចោលលោកបាត់ទៅងំងាកមកវិញមើលឲ្យដឹងរឿងសិនស្អីចេះពីអស់នេះតែញោមងាកចេញចប់ត្មងគ្មានអារម្មណ៍គ្មានកម្លាំងទេងាកមកមុខមកមើលចំតែក៏មើលតែឈៀងទៅហួសលោកក្រោយបាត់ឥឡូវលោកមុខឯនេះពីអង្គមើលចំណាផ្លូវនៃសេចក្តីវិនិច្ឆ័យហៅថាអបាយមុខមាន6យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចង់ដឹងទេបងណាចង់ដឹងទេអាត្មាជូនហ្នឹងហើយបូជាធោះហើយនៅហើយហ៎អើចាំអាត្មាជូនចឹងទី1ជាអ្នកប្រព្រឹត្តនៅលបែង3ប្រការមែនទេលបែង3ប្រការគឺថាលបែងស្រីលបែងស្រីហ្នឹងក៏ដូចជាលបែងបរោះចឹងដែរប្រពន្ធខ្លួនអត់ប្រព្រឹត្តសេចក្តីស្មោះត្រង់ទៀងត្រង់ជាមួយហើយប្តីរបស់ខ្លួនក៏មិនស្រឡាញ់ឃើញទេហ្នឹងគឺប្រព្រឹត្តលបែងស្រីទៅពេញចិត្តជាមួយនឹងលបែងស្រីខាងក្រៅគឺនាំឲ្យខ្លួននឹងឯងពុំបានជាខ្លួននឹងឯងអត់បានល្អទេឃើញទេអត់បានល្អទេពីព្រោះទៅប្រព្រឹត្តនៅការស្ម័គ្រស្មោះជាមួយនារីខាងក្រៅដែលមិនមែនជាភរិយារបស់ខ្លួនសង្សារលេងស្រឡាញ់មែនតែនសង្សារមែនតែនស្រឡាញ់លេងពីណាគេសង្សារលេងពីណាគេសង្សារមែនតែនសង្សារលេងអ្នកក្រៅនោះណាអ្នកក្រៅហើយដល់ពេលសង្សារមែនតែនប្រពន្ធយើងនេះប្តីយើងនេះស្រឡាញ់លេងបាយលេបមែនតែនអត់ចង់ចូលហ្នឹងហើយលេបអត់ចង់ចូលដូចអួលមិនបាយស្លោនោះដូចរៀងប្រៃមិនឯញញុំដបងឆ្ងាញ់មកចប់ការហើយថ្មីម៉ែប្រាប់ទៅបាន3មុខម៉ែមិនតាន់បរិញ្ញាចេះស្លោត្រឹមត្រូវផងស្លោឲ្យប្តីទូជូនប្តីពិសា
ភ្លេចបងបើខ្ញុំមកសាភ្លែឯសួរប្តីមិនដែរបងស្លោអូនស្លោម៉ែតំប្រាប់មកមុខនឹងឲ្យតអូនស្លោឆ្ងាញ់ទាំងអស់សាបិភ្លែមនឹងអត់បានបងអំបិលផងឆ្ងាញ់ទាំងអស់ដល់ទៅពេលណែប្រហែលឆ្នាំក្រោយមកកូន3 4មិនដែរឲ្យវាស្លោឆ្ងាញ់ទេថ្ងៃហ្នឹងអត់មានខ្វះអីណាអត់មានភ្លេចបងអំបិលដូចដំបូងទេឆ្ងាញ់ណាស់បងគ្រប់គ្រឿងអស់ដល់ទៅសួរប្តីក៏ឆ្លើយមកថាម៉េចក៏ថាចេះស៊ីស៊ីយទៅរស់ព្រោះដូចគំរោះគំរើយមកអញ្ចឹងណាអញ្ចឹងអត់ល្អចេះណាអត់ល្អភរិយាស្វាមីរបស់ខ្លួនត្រូវផ្ដោតការស្រឡាញ់យកចិត្តទុកដាក់ប្តីប៉ុណ្ណាអូបើបានប្រពន្ធបានប្រពន្ធយកចិត្តទុកដាក់បងណាខោណាអើមកអូនបោកនេះអាលថ្មីអូនអត់រួយហើយអប់ទឹកអប់ឡើងក៏អូអោប្តីហើយនេះស្បែកជើងឲ្យផ្អែមលហើយខ្ញុំមកធ្វើគម្រោះគម្រើយគម្រោះគម្រើយនោះអាវស្រួលយកទៅពាក់ខ្លួនឯងទៅមកតំងតំងបន្តិចបន្តួចដឹងណាញោមជាភាពសុភមង្គលក្នុងគ្រួសារយើងត្រូវយើងថាខានក៏ខានបានដែរបន្តិចបន្តួចហ្នឹងវាធ្វើឲ្យមានសេចក្តីសុខកក់ក្ដៅតាមផ្លូវចិត្តណាអញ្ចឹងលបែងស្រីហ្នឹងនាំឲ្យខ្លួនវិនាសហើយលបែងសុរាណាបើក៏អត់ល្អដែរធ្វើខ្លួននឹងឯងឲ្យធ្លាក់ចុះសភាពជាមនុស្សល្អទៅរកមនុស្សមិនល្អហើយលបែងភ្នាល់លបែងភ្នាល់ស្គាល់លបែងភ្នាល់ទេញាតិញោមមានលបែងមួយគេហៅលបែងទាយទឹកភ្លៀងនោះលបែងទាយទឹកភ្លៀងហ្នឹងនៅខេត្តមួយនោះមានណែឡើងទៅលើមេឃមើលមេឃមើលផ្កាយនឹងភ្លៀងខ្ញុំថាថ្ងៃនឹងភ្លៀងឯណោះថាខ្ញុំថាអត់ភ្លៀងឥឡូវចាក់ប្រមាណមកភ្លៀងមកហ៎ភ្លៀងមកឡើងលហើយឯណេះបានទេខ្ញុំបានទេចាក់ប្រមាណនឹងគឺជាលបែងឥតប្រយោជន៍ធ្វើជីវិតឲ្យអស់ន័យអស់ខ្លឹមសារប្រហែលតែលបែងនឹងបកាទីទី3ស្រីស្រាលបែងទី4បាប្រមិតមនុស្សល្អមានមកកົບអត់ទៅសែបកົບមកសែបកົບមនុស្សអាក្រក់ណាញោមណោះញោមអើយញោមមិនឲ្យនំឮដែរនំណងាមិត្តល្អមិនព្រមទៅសែបកົບទៅសែបកົບមិត្តអាក្រក់នេះក៏ជាគោលការណ៍មិននាំមកនៅសេចក្តីចម្រើនសម្រាប់ជីវិតដូចគ្នាហើយទី5នឹងឯងដើរលេងខុសកាលខុសវេលាក៏ជាហេតុនាំមកនៅការអន់ថយទៅនៅជីវិតដែរជីវិតនេះអត់មានគុណតម្លៃប៉ុន្មានទេព្រោះដើរលេងខុសកាលគេស្មានតែចោលជន់ដានចោលអីចឹងសត្វអសេរពឹសឬតែមនុស្សដែរយប់ហ្នឹងគេអត់ទុកចិត្តទេហើយឥឡូវនេះលោកទេទេតែយប់ទេចូលវត្តយប់គេថាលោកនោះមកពីណាហ្នឹងហ៎ញាតិញោមអនុមោទនីណ៎ឃើញទេលោកមកពីណានោះអនុមោទនាសាធុវាទៅជាលេខទុកចិត្តលោកជាមួយគេឯងយ៉ាងដែររួចមុនលោកទេតែយប់ហ្នឹងហើយដូចស្អីអីបាក់ស្អីអីហៅរោស៊ីពេលយប់នោះឈ្មោះអីណក់លឺទេស្អីគេអត់ស្គាល់ទេសត្វអីរោស៊ីពេលយប់ហ៎ណក់ទីតុយមានលឺពាក្យមកថាពីរអង្គហ្នឹងលោកទេពីណាគេដែរទេម៉ោង 2:10 គេទេម៉ោងយប់ហ្នឹងហើយណាម៉ោង 6 តទៅមានទេហ่าព្រឹកអី 1:1 ទេតែយប់ហ្នឹងចឹងពីណាគេ
អ្នករកអ្នកដើរដើរយកអ្នកយាយក៏ថាកន្លែងស្រែអានោះយកទិញទីតុយទេអានោះអានោះយំលើដបោតែពីណាគេជេរនៅនឹងយំដបោតែពីណាជេរនៅនឹងអេឥឡូវបានពីណាទីតុយឲ្យកន្លែងស្រែមើលមកពីអង្គនឹងតើអង្គណាទីតុយអង្គណាទៅណោះកន្លែងស្រាក់ទីតុយបែកខាងណោះឯនោះខាងម្ចាស់ទឹកម្ចាស់ភូមិមកអីអាត្មានេះភ្នែកធំធំសង្ស័យថាលេងទេណាញោមអានោះគេនិយាយពីរឿងអ្នកដើរយប់តែដើររកទទួលទានយប់តែសម្រាប់ណាសម្រាប់ប្រសងសម្ដែងធម៌នេះសម្រាប់ធម៌ទេសនានេះញោមទំនេរតែយប់ទេបានជួបជុំគ្នាស្ដាប់ធម៌តិចអារម្មណ៍តិចខួរក្បាលតិចចិត្តអញ្ចឹងចំណាំតែស្ដាប់បានចូលស្ដាប់បានច្រើនហើយបើថ្ងៃមិនតន់យប់នោះលវលគេមកទៀលលុយណាភ័យរឿងគេមកទៀលលុយអញ្ចឹងទៅរៃលលៀងអាចឲ្យចៅអញ្ចឹងទៅនឹងមុខនឹងមុខលៀងអាចឲ្យចៅដល់ហ្នឹងគេឲ្យមកប្រហែលម៉ោងហ្នឹងណាបងណាហ្នឹងអញ្ចឹងលវលសពគ្រប់តែថ្មនេះចៅក៏ដេកលក់អស់ហើយផ្ទះអីក៏កូនម៉ែគេគេមកដល់ផ្ទះគេមើលផ្ទះឲ្យយើងមានពេលស្ដាប់ធម៌អញ្ចឹងណាបងណាដូច្នេះដើរលេងយប់ជាលបែងប្រព្រឹត្តទៅដើម្បីជីវិតមិនចម្រើនជាការដើរក្នុងផ្លូវនៃសេចក្តីវិនិច្ឆ័យថ្ងៃមួយទៀតខ្ជិលទី6នឹងឯងគឺខ្ជិលមនុស្សខ្ជិលជីវិតគឺអន់ថយចឹងដែរទៅតាមការខ្ជិលច្រអូសហ្នឹងអញ្ចឹងគោលការណ៍ទាំង6ប្រការតែទី1គឺប្រព្រឹត្តខ្លួនកុំឲ្យធ្លាក់ក្នុងអបាយមុខទាំង6ប្រការដូចរាប់ជួនអំបីមាញ់ហ្នឹងគឺយ៉ាងនោះជីវិតពិតជាប្រសើរជីវិតពិតជាចម្រើនមិនខានអញ្ចឹងណាប៉ុណ្ណាມັນប្រព្រឹត្តលបែងស្រីលបែងស្រាលបែងភ្នាល់សែបកົບបាប្រមិតដើរលេងខុសកាលហើយនឹងខ្ជិលជីវិតពិតជាប្រសើរខុសគេមែនសូមអនុមោទនាហ្នឹងហើយមាន5ប្រការហើយ4ប្រការទៀតអីយ៉ាងម៉េចពិតនៅលើព្រះមហាថែសូមនិមន្តបញ្ជាក់បន្ថែមតាមការទសំគួរសូមនិមន្តជ្រាបមិនក៏មិនសាធោកបើណាញោមសូមអញ្ជើញសាធោកនឹងឲ្យបានលឺឮទៅព្រោះណែសលេងយើងមិនប៉ុណ្ណឹងទេសលេងមកអស់នោះណាលឺណាហើយបានអើយបាននិយាយពីបច្ចោនឹងបាននោះបានហើយគ្មានបានបន់ទេបានដល់បាបស្គាល់ពាក្យបច្ចោល្អទេញោមនឹងអត់ល្អទេចាំងឈប់នៅនំគេមិនមែនឆ្លើយតែឈប់យ៉ាងឯងធ្វើឲ្យគេដឹងតែយើងធ្លាប់យើងត្រូវឆ្លើយថាមិនដែរទេឬនៅមិនលេឈប់ហើយទាំងអស់ហើយអញ្ចឹងអញ្ជើញសាធុម្ដងទៀតដើម្បីឲ្យបានបន់សាធុឲ្យបានលឺលឺឲ្យបាន3ដងឲ្យជាប់គ្នាមកឲ្យបានលឺដើម្បីជំរុញឈប់ទុកសិនសូមអនុមោទនាបន់សាធុសាធុសាធុអនុថែដ៏មានអាយុបានបជាទៅក្នុងកោលធរដែលធ្វើខ្លួនឯងឲ្យជាទីស្រឡាញ់ខ្លួនឯងទាំងអស់មាន5យ៉ាងណាញាតិញោមណា
នឹងបាញ់មិញហ្នឹងគឺបញ្ជាក់ត្រង់ចំណុចទី1ដែលអនុថែលោកបានបញ្ជាក់គឺសំដៅទៅដល់មិនគួរធ្វើខ្លួនឯងឲ្យធ្លាក់ចុះទៅក្នុងអបាយមុខហើយអបាយមុខហ្នឹងរៀបរាប់មានរហូតដល់ទៅ6នេះគឺសំដៅទៅលើខ្លួនឯងឲ្យជាទីស្រឡាញ់ខ្លួនឯងបើសិនណាស្រឡាញ់ខ្លួនវាទាល់តែខ្លួនយើងកុំឲ្យផុងចុះទៅអបាយមុខនឹងព្រះអង្គផ្ដាំហ្នឹងញោមអើយព្រះអង្គផ្ដាំហ្នឹងហ៎មែនថ្មពីរអង្គមកផ្ដាំទេព្រះអង្គផ្ដាំក្នុងបរាភវសោតព្រះអង្គបានសម្ដែងឲ្យនាំឲ្យវិនាសដែលទេវតាបានសួរនោះដំបូងទេវតាមកសួរមង្គលតើបានមង្គលហើយភ្លេចតែរឿងបានសុកនោះភ្លេចតែរឿងចម្រើនវិនាសដឹងស្អីខ្លះត្រឡប់មកសួរព្រះវិញអញ្ចឹងព្រះអង្គសម្ដែងផ្លូវវិនាសអ្នកលេងស្រីមួយអ្នកលេងស្រាមួយអ្នកសែបគប់ស្រាអ្នកសែបគប់ល្បែងភ្នាល់ធ្វើទ្រាប់ខ្លួនមានឲ្យអន្តរាយការល្បែងទាំងឡាយនាំឲ្យវិនាសអញ្ចឹងហៅថាបាយយមុខមុខអត់បាយទេហ្មងញោមមុខហ្នឹងជឿទេញោមជឿទេអាបាយយមុខមុខហ្នឹងអត់បាយទេហ្មងតប្រពន្ធច្រើនអត់ដែរបាយតែណែញោមស្រាឲ្យតែខ្លាំងក៏អត់បាយដែរនឹងអ្នកធ្លាប់ដឹងហ่ะឲ្យតែស្រាខ្លាំងក៏អត់បាយដែរតែខ្លាំងពេកអត់ណែបាយប៉ិនមានអ្នកខ្លះគេអញ្ចេះកាលណាខ្លាំងហៀងដូចហើមសាច់ប្អន់ទៅស្រោតតិចប៉ិនតែញ័រដៃជើងដាក់ទៀតហើមទៀតប្អន់ទៀតញ័រដៃជើងដាក់ទៀតកើតទីទឹកងាប់ហ្មងណាញោមណោះអាហ្នឹងគេហៅតែមុខអត់បាយព្រោះតែគាត់នឹងចូលបាយមិនសូវឃ្លានទេញោមហើយព្រះអ្នកផ្ដាំព្រះអ្នកសំដែងមែនឯងមកខឹងលោកប៉ាឡាវអីសាក្យមនីបតោអីមែនទេព្រះអង្គអ្នកសំដែងអញ្ចឹងនាំឲ្យវិនាងមកដឹងហើយលបែង3ប្រការលបែងស្រីលបែងស្រានឹងនាំទ្របខ្លួនមានឲ្យអន្តរាយការលបែងទាំងឡាយនាំឲ្យវិនាសអញ្ចឹងព្រះអង្គផ្ដាំថាធ្វើខ្លួនឯងឲ្យជាទីស្រឡាញ់មិនគួរនឹងយកខ្លួនឯងឲ្យចុះក្នុងអាបាយមុខទេតែមកដល់ពេលនេះសតថ្ងៃនេះសម្រាប់ញោមចាស់មិនសូវចោលទេតែសម្រាប់ញោមក្មេងអាចចោលព្រោះញោមក្មេងៗជុំគ្នាក្រៅពីផឹកអត់សบายទេតាមអាត្មាដឹងនោះមែនទេញាតិញោមក្រៅពីផឹកមិនសូវសบายទេដោយគេសម្អាងថាមកធ្វើអីបើមកមិនផឹកណែគេសម្អាងលើពាក្យហ្នឹងណែញោមណែពួកមកចូលឆ្នាំអាត្មាដឹងហើយញោមគេថាអញ្ចឹងមកធ្វើអីបើម៉ែបើខ្ញុំមកឲ្យមកទៅបើមកមិនផឹកបំណាច់នឹងចូលឆ្នាំសบายអស់ដៃមែនអស់ដៃណាអស់ទៅក្បាលទៀតញោមដំបូងថាអស់ដៃគាត់ថាប៉ិនមែនអស់ដៃដូចគាត់ថាក្បាលអស់ដែរអញ្ចឹងឯងព្រះសម្មាសម្ពុទ្ធបានសម្ដែងថាធ្វើខ្លួនឯងឲ្យជាទីស្រឡាញ់មានតែកុំឲ្យខ្លួនឯងចុះក្នុងអបាយមុខតែចុះអបាយមុខប្រកាសជាមុខអត់ដៃហើយញោមតើនាំឲ្យវិនាសនាំឲ្យអន្តរាយអញ្ចឹងឯងបានយើងឃើញច្បាប់ប្រទេសយើងនឹងបានដាក់មកនឹងប្រាប់នឹងព្រោះប៉ុន្តែយើងជាពិសេសញោមក្មេងៗមិនសូវស្ដាប់
ថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ព្រោះថាឲ្យដួលប្រុសបើសវណ្ណកុំបើកបោបើកបោកុំសវណ្ណពីយកមិញថ្មមកពីកោះធំជាមួយព្រះអង្គភិនវុធីយកមិញឡានបើកមកខាងរបស់យើងទេប៉ុន្តែម៉ូតូបើកកដាចង់បុករបស់យើងមកក៏គេចទៅជួបផ្ទះគេខ្ញុំនេះដល់ថ្នាក់ហ្នឹងខ្ញុំគិតមើលតែវាខ្លាចរងថ្ងៃនេះមិនខ្លាចបុកគេទេខ្លាចតែគេបុកថ្មសួរលោកលោកធ្លាប់មុនយកដូចគ្នាដឹងណាមិនមានមិនទីតុយមិនខ្លាចស្រាក់ទេបើប៉ុន្តែវាត្រូវយកអញ្ចឹងប៉ុន្តែយើងមិនខ្លាចបុកគេខ្លាចតែគេបុកហ្នឹងខ្ញុំហើយតើគេបុកគេតាំងថាឡានខូចទៀតឃើញទេញោមបំ A B C និយាយពេញដីទៀតឡើយវាពិបាកអញ្ចឹងតែបើយើងសិនធ្វើខ្លួនឯងកុំឲ្យចុះក្នុងអបាយមុខប្រកាសជាមានខ្លួនឯងជាទីស្រឡាញ់កាលណាពាក្យចាស់គាត់និយាយថាឃើញក្តាមមឈូសបានស្រក់ទឹកភ្នែកកាលនោះមិនងាយទេញោមមនុស្សមិនងាយទេមិនងាយត្រង់ដែលដោះឃើញក្តាមឈូសហើយបានស្រក់ទឹកភ្នែកងាយទេព្រោះឥឡូវធំមិនចេះស្ដាប់ផងចាស់ទូលមានមិនសូវស្ដាប់ផងបើថាចាស់មិនសូវស្ដាប់ក៏ម៉ែឪឯងទូលមានហ្នឹងចង់ស្ដាប់ទៀតតើស្ដី10ម៉ាត់តឯង20ម៉ាត់បើប្រែតែកុំឲ្យយកចង់បានហ្មងហើយបើសាក់ម៉ែឯងឲ្យមើលខ្ញុំសម្លាប់ខ្លួនចោលឡើយនេះនេះបានយ៉ាប់ញោមណាស់ញោមណោះណាស់ញោមណោះសម័យដើមមិនមានរឿងព្រះអង្គសំដែងមិត្តវិនទូកុមារនោះម៉ែហាមតកូនកុំទៅមិនបាច់ទៅទេទ្រពវាមានហើយកូនឯងមានប៉ុណ្ណឹងគ្រប់គ្រាន់ហើយកុំទៅកូនតែអត់ទេខ្ញុំត្រូវតែទៅតែកូនទៅខាត់ថងចាប់ដៃចាប់ជើងផោះឃឺគាត់ដួលថ្ងាដាច់ថ្ងាដួលដួលប្រាវទៅស្មាទៅបានសពទៅຕົកនោះនៅកោះកដាលកោះជាមួយប្រែតឯនោះមនុស្សយើងឥឡូវហ្នឹងក្មេងឥឡូវហ្នឹងអញ្ចឹងស្ដី1ម៉ាត់ត10ម៉ាត់ស្ដី2ម៉ាត់ត20ម៉ាត់ហើយយូរយូរទៅចាស់លែងហ៊ានអស់ហើយតើហ៊ានខ្លាញ់មែនទេញោមប៉ឹងទៅសើដែរបានបលីរហូតឲ្យតែបន់រហោបលីបន់រហោបលីកាលមុនកាទេរហោបលីញោមនឹកឃើញអាបន់គេមិនទៅទាស់គ្នាអីគេធ្វើបន់មែនឯណាបន់ក៏ទៅរហោបលីដែរបានជួយថែរសាតាមស្រួលបែងពូលបែបខ្ទេចឡើងនឹងហើយដែលថាអាងកោងអាងកាចអាងកាប់អាងចាក់អាងគុកស្រុកច្រវាក់ម៉ាស៊ីនកាត់កអាចារ្យក្រុមងុយក៏ថាអាងអញ្ចឹងកាលណាមនុស្សយកអបាយមុខមកដាក់ខ្លួនគឺអត់ចេះខ្លាចស្លាប់ទេហើយសូមបញ្ជាក់ប្រាប់ញោមណាព្រះសម្មាសម្ពុទ្ធសំដែងតធម៌វិនិច្ឆ័យមិនមែនព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងឲ្យវាហួសសេរីទេវាហួសសម័យកាលទេវាមិនមែនព្រះអង្គសំដែងទេតធម៌នឹងជាធម៌ចាស់បុរាណទេគឺមិនមែនទេត្រូវគ្រប់សម័យកាលញោមសម័យណាក៏ត្រូវឲ្យមិនមែនត្រូវតែប្រទេសយើងទេលើពិភពលោកព្រោះទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធគឺជាទ្រឹស្ដីសកលត្រូវកន្លែងណាក៏ត្រូវដែរតែបើសិនមិនអនុវត្តមិនធ្វើតាមទេវានាំឲ្យវិនាសយ៉ាងណាមិញថ្មលើកឡើងផលប៉ុណ្ណេះសម្រាប់ការពិចារណាទាំងញោមប្រុសទាំងញោមស្រីទាំងញោមចាស់ទាំងញោមក្មេងគួរណាស់ធ្វើខ្លួនឯងកុំឲ្យចូលទៅក្នុងអបាយមុខចំណុចទី2អនុថាវិជ្ជាថាមិនធ្វើខ្លួនឯងឲ្យខូចព្រោះទុច្ចរិត
ចំណុចទី3គឺមានសតិសម្បជញ្ញៈមិនភ្លេចខ្លួនចំណុចទី4គឺមានសច្ចៈមិនបោកខ្លួនឯងហើយចំណុចទី5គឺបំពេញតួនាទីឲ្យជាប្រយោជន៍ខ្លួនឯងបានផងប៉ិនបំណោទេតឯងដែលទេក្រែពីធ្វើអីណាញោមណាញោមណាមែនមែនហើយលេង5ឯណោះប្រគេន5ឲ្យមកវិញ4ទៅហើយញោមគិតមើលហើយថងបាកាសមិញ2កំប៉ុងគ្មានទុកមែនទេប៉ិនមកឥឡូវអត់មានតាមុនហ្នឹងមិនដឹងចឹងអនុថែខ្ញុំកណាបជាប៉ុណ្ណេះចង់ប្រគេនព្រះអនុថែចំណុចទី2ដែលថាមិនធ្វើខ្លួនឯងឲ្យខូចព្រោះទុច្ចរិតធ្វើយ៉ាងម៉េចទៅគេថាមនុស្សខូចព្រោះទុច្ចរិតចំណុចទី3មានសតិសម្បជញ្ញៈមិនភ្លេចខ្លួនចឹងប្រគេន2ចំណុចទី2ចំណុចទី3សិនណាសូមរតនានិមន្តព្រះអនុថែបជាតាមកាលគួរសូមអនុមោទនាហន្តេថេរៈបបិទ្ធព្រះមហាថេរដ៏ចម្រើនបញ្ហារឿងចំណុចដែលព្រះមហាថេរសាក់សួរពីគោលការណ៍ធ្វើជីវិតឲ្យល្អមានន័យថាមិនធ្វើខ្លួនឯងឲ្យខូចព្រោះទុច្ចរិតមិនហើយបែកកែវណាមិនធ្វើខ្លួនឯងឲ្យខូចព្រោះទុច្ចរិតត្រឡប់មកវិញមកមានន័យថាទុច្ចរិតធ្វើខ្លួនមនុស្សឲ្យខូចចឹងហ่ะចុះទុច្ចរិតគឺអ្វីស្អីទេយាយទុច្ចរិតនោះស្អីគេទេប្រកែខាងរឿងឆ្ងល់ណាទុច្ចរិតហ្នឹងប្រែតែការប្រព្រឹត្តខុសប្រព្រឹត្តអាក្រក់មនុស្សយើងមានចំណុចប្រព្រឹត្តអាក្រក់ដែលត្រូវធ្វើដែលធ្វើហ្នឹងគឺថាតែងធ្វើមកហ្នឹងមាន3អាក្រក់តាមផ្លូវកាយអាក្រក់តាមផ្លូវដៃជើងបងណា1អាក្រក់តាមផ្លូវមាត់2អាក្រក់តាមផ្លូវចិត្តហ្នឹង3នេះអាក្រក់អមិច្ចទេអាក្រក់ផ្លូវដៃផ្លូវជើងហ្នឹងដៃហ្នឹងដៃសម្លាប់សត្វជើងហ្នឹងដើរទៅរកជីវិតសត្វដើម្បីសម្លាប់បណ្ណការសម្លាប់ខ្លះមាត់ក៏សម្លាប់ដែរគឺបញ្ជាគេឲ្យសម្លាប់បាបដូចគ្នាហ្នឹងហ่ะអត់សម្លាប់មនុស្សទេមនុស្សល្អគឺអត់សម្លាប់មនុស្សទេហើយអត់សម្លាប់ជីវិតគេទេហ្នឹងអញ្ចឹងគឺមិនសម្លាប់ជីវិតអ្នកដទៃអាហ្នឹងល្អតាមផ្លូវដៃជើងឯងល្អមួយទៀតតាមផ្លូវដៃជើងដែរគឺមិនលួចរឿងរបស់គេមួយអត់ប៉ះតែហ្មងញោមមើលញោមប្រៃឈើទៀលលើដែរណងផោះគេមួយមិនខ្ចីពាល់ស្បែកជើងទុកបើគេភ្លេចសុកចិត្តយកឲ្យគេដល់ផ្ទះអត់មែនធ្វើពាក់ច្រឡំទេលើដែរលើដែរអាត្មាអ្នកកំពុងចាំគេនិយាយដែរដែរអញ្ចឹងលើដែរទៅដែរទៅសំសើដែរទៅនងាកំពុងចាំវាដែរទេងើយកំពុងតកៅមិនកំពុងតកៅទេតាកៅនងាអញ្ចឹងតកៅគឺនិយាយយ៉ាងម៉េចក៏និយាយដែរប៉ុន្តែអាត្មាអ្នកកំពុងចាំសុំនិយាយតាមអ្នកកំពុងចាំបច្ចៈថាខោចតាមផ្លូវដៃជើងទី2គឺយករបស់គេអញ្ចឹងណាប៉ុណ្ណា
យករបស់គេទៅលួចទៅផ្លក់ទៅអើទៅផ្លក់អីទៅឆក់ទៅប្លន់ទីទៅផ្លក់តែឃើញណាដោយចាញ់ម្ចាស់ទឹកម្ចាស់ដីនៅក្បែរក្បែរនឹងនិយាយខុសរហូតម្ចាស់ទឹកម្ចាស់ដីព្រៃឈើទាយើងតែទូទូតែនៅច្បាស់ណាផ្នែកទូចហ្នឹងណាណាឃើញទេញាតិញោមយកសភៅមកមើលតោះដាក់ធ្វើផ្នែកទូចអត់មើលឃើញច្បាស់អសមែនទេញោមហ្នឹងឥឡូវអាហ្នឹងពីមុនឥឡូវនេះដល់ពេលញោមពាក់វ៉ែនតាយកមកពាក់វិញអត់យកមកដាក់ចិត្តទេតោះដាក់ឲ្យឆ្ងាយឯងអត់មើលឃើញមិនចឹងទេញោមហ៎ដូចមេក្រោចឹងបើកលឺអស់វ៉ូលីនអត់ពីណាលឺទេពលបើកតិចតិចអីផ្ទៀងរឿងគេនិយាយខ្លាំងខ្លាំងអត់ស្ូវស្ដាប់ទេបើរឿងខ្សឹបវិញណាអូថៃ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 លោកអង្គថៃថៃថៃតាអាចារ្យអង្គថៃថៃគាត់ទាំងថៃអូចាំហុយមកទៀតថៃមកអូនេះអារឿងខ្សឹបផ្សួរតចាញ់ឲ្យដឹងមកភូមិតែបើរឿងស្រែកបងវាងដាក់មីក្រូអីនេះអូគ្មានទេមានតែស្ដាប់ទេសួរបើលោកដឹងលោកទេវិអីមកលោកទេវីអីឥឡូវភ្លេចអស់ហើយនោះនឹងមិនតាន់អេវ៉ាំងផងអស់បាត់ទៅហើយធម្មង សរណង ហ្គច្ឆា